អរគុណសម្រាប់ព័ត៌មានជាដំបូងនៅក្នុងកម្មវិធីនៅពេលនេះគឺតកតងទៅនឹងខូប262ដែលកម្ពុជាចូលជាសមាជិកអង្គការសហប្រជាជាតិសម្ដេចតេជោថ្លែងថាកម្ពុជាបានចូលរួមយ៉ាងសកម្មនៅក្នុងការរក្សាសន្តិភាពនិងស្ថិរភាពពិភពលោកក្នុងនាមជាសមាជិករបស់ UN នៅថ្ងៃប្រហ័ន11ខែមករាឆ្នាំរកាពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី14ខែធ្នូឆ្នាំ2017នេះគឺជាខួប62ឆ្នាំហើយដែលកម្ពុជាបានក្លាយជាសមាជិកអង្គការសហប្រជាជាតិ UN ក្នុងថ្ងៃខួប62ឆ្នាំនៃការក្លាយជាសមាជិកអង្គការសហប្រជាជាតិនេះសម្ដេចតេជោហ៊ុនសែនបានថ្លែងគូបញ្ជាក់ថាកម្ពុជាបានចូលរួមយ៉ាងសកម្មក្នុងការរក្សាសន្តិភាពនិងស្ថិរភាពរបស់ពិភពលោកស្របតាមឆន្ទៈរបស់អង្គការសហប្រជាជាតិក្នុងការអបអរសាទរដែលបានបង្ហោះនៅលើទំព័រ Facebook នៅថ្ងៃនេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានថ្លែងថាអង្គការសហប្រជាជាតិគឺជាអង្គការអន្តរជាតិដែលធំជាងគេបំផុតក្នុងពិភពលោកត្រូវបានបង្កើតឡើងតាំងពីថ្ងៃទី24ខែតុលាឆ្នាំ1945ក្រោយសង្គ្រាមលោកលើកទី2ត្រូវបានបញ្ចប់1939-1945មកទល់បច្ចុប្បន្ននេះអង្គការ UN មានរដ្ឋជាសមាជិករហូតដល់ទៅ193ប្រទេសរួមទាំងកម្ពុជាផងដែរសម្ដេចតេជោបានបញ្ជាក់ថាគោលបំណង UN គឺការថែរក្សាសន្តិភាពនិងសន្តិសុខអន្តរជាតិលើកស្ទួយសហប្រតិបត្តិការអន្តរជាតិក្រោមច្បាប់អន្តរជាតិអភិវឌ្ឍផ្នែកសេដ្ឋកិច្ចចូលរួមអន្តរកម្មដោះស្រាយជម្លោះរវាងរដ្ឋជាសមាជិកនិងបញ្ជាមិនឲ្យមានសង្គ្រាមលោកក្នុងនោះកម្ពុជាបានរួមចំណែកយ៉ាងសកម្មក្នុងការរក្សាសន្តិភាពនិងស្ថិរភាពតាមរយៈកងកម្លាំងរក្សាសន្តិភាពរបស់កម្ពុជាប្រមាណជាង 5,000 នាក់ក្នុងរយៈពេល11ឆ្នាំកន្លងទៅនេះតាមរយៈកងកម្លាំងរក្សាសន្តិភាពរបស់កម្ពុជាប្រមាណជា 5,000 នាក់ក្នុងរយៈពេល11ឆ្នាំកន្លងទៅនេះជាក់ស្ដែងគឺប្រទេសកម្ពុជាបានចូលរួមយ៉ាងសកម្មនៅក្នុងសកម្មភាពថែរក្សាសន្តិភាពស្ថិរភាពដែលក្នុងរយៈពេល11ឆ្នាំនេះកម្ពុជារបស់យើងបានបញ្ជូនកងទ័ពមួយខៀវទៅក្រៅប្រទេសបានចំនួនជិត 5,000 នាក់ក្នុងនោះកងទ័ពជាស្ត្រីមាន202នាក់កន្លងមកកម្ពុជាបានបញ្ជូនកងទ័ពមួយខៀវទៅ8ប្រទេសរួមមានស៊ូដង់ស៊ូដង់ខាងត្បូងលីបង់អាហ្វ្រិកកណ្ដាលស៊ីរីសៃប្រាស់ម៉ាលីនិងប្រទេសឆាតសម្ដេចប្រមុខរាជរដ្ឋាភិបាលបានបន្ថែមថាកងកម្លាំងទ័ពមួយខៀវកម្ពុជាជាកម្លាំងជំនាញផ្នែកវិស្វកម្មកម្លាំងពេទ្យកម្រិត2កម្លាំងបោះសម្អាតមីនកម្លាំងអាវុធហត្ថនិងកម្លាំងកំចាត់យុទ្ធភ័ណ្ឌមិនតន់ផ្ទុះកាលពីពេលថ្មីៗនេះកម្ពុជាបានជាប់ជាប្រទេសនាំមុខគេដែលផ្ដល់ឱកាសឲ្យនារីកងទ័ពមុខខៀវទៅចូលរួមបេសកកម្មជាលក្ខណៈអន្តរជាតិក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិសូមបញ្ជាក់ថាកម្ពុជាបានចូលជាសមាជិកអង្គការសហប្រជាជាតិនៅថ្ងៃទី14ខែធ្នូឆ្នាំ1955គឺ10ឆ្នាំក្រោយពីអង្គការសហប្រជាជាតិត្រូវបានបង្កើតឡើង